យក3មកបងយក3មកឈាមជួនមកខាងនេះម្ដងយកធំតិចមកចាត្រីក្រហមត្រីផ្លានីនត្រីកាហែទៅខាងជាងនេះមើល1000បាយជួយធ្វើខ្ញុំតិចបានហ្នឹងគាត់ហ្នឹងបងចាអូយត្រីពោក៏ល្អដែរណោះត្រីអូតាគីល្អណាស់បងប៉ិននេះប៉ិនយើងអូណាស់នោះ3 7ខាំគេទៅធំហ្មងបងណាអេតិចប៉ិនតិចតាដែរបងក្រាញ់ហ្នឹងក្រាញ់អីក្រាញ់អូតាគីក្រាញ់អូតាគីមើត្រីប្រាត្រីពងបងពេញពេញពោះបីរស់បងម្ដងអានេះទីម្ដងនេះហ្នឹងហើយមើបងមើតារះដឹងហ្មងតែយើងទៅរៀងដឹងរៀងខំតែក្បាលទេឲ្យទិញតែរស់យើងទៅល្អមហានេះទៅមានទេនេះមិនយកមានទៅយកអូតាគីស្រុកយើងទាំងណាអូយតែណាមកមិនអីមកអូគីមកប្រគេតេវាអូគីយើងចាប់តិចមើលយើងទៅបងខ្ញុំកោកទៅត្រីស្រែមកទៅទិញខ្ញុំដែរតែត្រីស្រែខ្ញុំមកកោកទៅប្រាប់ត្រីស្រែឃើញពីកន្លែងកន្លែងពូនេះក៏ចឹងដែរចាតែជ្រុងនោះវិញមានចេះដែរមកពីគេនិយាយពីលឿនស្អាតជាងនេះទៀតតែអាលឿននោះកន្លែងយើងយើងកោកទៅវិចិត្រអស់ហ្នឹងហើយគាត់តែខ្មៅអានេះលក់មកប្រមន3អាត្រីនេះហ្នឹងចាំមិនចាំស្រួលមើលទៅអាំងមែនទេបងអូប៉ណ្ណាយើងធ្វើម្ហូបរងឯងដឹងមកមួយទៅមកតម្លៃត្រីស្រែហ្នឹងគាត់ឯងក៏លើប្រហែលត្រីនេះឯងមកទៅ20000ណាតម្លៃត្រីស្រែទិញចូលប្រាប់ត្រង់តា20000វាមានអាត្រីស្រែហ្នឹងទិញ850000តាមប៉ាត់ត្រីទិញម៉ួយស្រួលឥឡូវចាប់ម៉ួយគាត់មួយទៀតហើយទិញម៉ួយស្រួលគេកាត់ថ្លៃមែនទេបងតោនេះដល់តែលោកខ្លៃចំណុចល្អដល់ហើយដល់ដឹងចិត្តមិនតែស្ពិនទៅ18មក16 15ទៅដឹងតើក្រាញ់ហ៎អញរឹងទេប្រហែលតែញ៉ាកាហែហ្នឹងឈានជួនសិនកាហែ3ហ្នឹងឈានជួនតាមប៉ាត្រីអ្នកខ្លះគាត់ប៉ិនរៀបគាត់លក់បានថ្លៃអ្នកខ្លះយកមកអត់ប៉ិនរៀបលក់អត់បានថ្លៃចាចាហ្នឹងហើយបានឡើងសំរោះតែអត់ស្អាតលឿនមិនក៏ឡើងចម្រោះដែរ1គីឡូមកក្តាមក4000យកមក1គីឡូខ្ញុំយកថមមកយកអត់ទៅខ្ញុំយកថមមកតែហ៊ានតែនេះយកតែបុកយកតោជំនួសខែនេះធូរថ្លៃវិញហ្នឹងនេះអូមិនខ្ចោតែខែសំរោះមិនទៅឲ្យខ្ញុំឡើងជិះចាចាមកកងត្រៃគាត់ដែរអឺដល់ដងពេលមកផ្សារប្តីយើងថតឲ្យគេណាខ្ញុំមកម្នាក់ឯងខ្ញុំថតខ្លួនឯងដោយសារតែវាពិបាកត្រង់ថាយើងកាន់កាមេរ៉ាចង្អេរចង្អានទៅមើលមកវាដូចពិបាកអញ្ចឹងណាយើងត្រូវដើរពេញផងឯផងឥឡូវនេះចាប់ផ្ដើមថតសិនទៅទៅខែនេះទៅកន្លែងណាក៏ត្បៀងណាស់ទៅត្បៀងចាដល់មានតែ4000ទេខ្ញុំក៏មានតែ4000ដែរខ្ញុំមានតែ4000នេះលឹះនឹងថាយោខ្ញុំមានលុយតែ4000ទេអូអញមកម្ចាស់ណែមកយើងទៅយកលុយអូដល់ហើយណែបើអត់ទិញទេណាទៀតដល់ទេមកខាងលឹងនោះម្ចាស់អត់បានឲ្យលឹះលឹះទៅទៅលឹះបាច់ជប់លុយប្តីប្រកែលឹះចឹងតែតែប្តីទេអូហេអូបាច់ទេគូឯងមើលឃើញខ្លែខ្ញុំយកតាគៀតថុំថុំមកគ្រូ
ឆាអឺតែឆាតែពោះតាគេធំនេះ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 អូយមើលស្រីគាត់ល្អដល់ហើយអូយមកគប់ដងអូយគប់ដងលំឯងនោះផាំងគប់ដង80ម៉ែខ្ញុំតែងខ្ញីជាងជាងជួនទេហើយសុំលខ្ទឹមថែបន្តិចផងអត់យកអីទេថ្ងៃនេះហោជាងជួនអានេះចំណៃពេលថ្ងៃខ្ញុំអត់ដែរទិញមកឯងទេដោយសារតែនៅចាប់ផ្ទះខ្ញុំគេច្រករបស់មកឯងទៅលោកលក់តចឹងមកថងតែ5500ឯងបងប្អូនឥឡូវនេះខ្ញុំមកដល់ផ្ទះវិញហើយច្រកនំបញ្ចុកម្នាក់មកថងនំបញ្ចុកនេះមកថងត្រឹមតែ2000ទេបងប្អូនចឹងមុននឹងធ្វើម្ហូបយើងញ៉ាំនំបញ្ចុកម្នាក់មួយចានសិននៅស្រុកយើងនេះស្រួលញ៉ាំមកបងប្អូនមកថង2000 2500អាថងធំគេចឹងទៅមកទួយសាប៊ូហើយមកទឹកសឡបងប្អូនទាំងអស់ទៅផ្សារដើរបងប្អូនអើយមកផ្លែទេបាច់នេះឡើងចូលខ្លួនហើយវាក្តៅព្រោះកាក់ហឹកកាក់ខ្ចីរហូតបោតដាក់បោតដាក់មកអូម្ទេសអាចសាច់យើងចាំបេះមកក្តៅបាទនៅមកផ្ទះខ្ញុំរាល់ថ្ងៃក៏មានដូចជាគង់ក៏ដាក់កាច់ច្រៃមកលក់ដែរបងប្អូនក៏ប៉ុន្តែខ្ញុំអត់ស្អិតដែរបានទិញគាត់ទេព្រោះអីពេលខ្លះក៏ជិះគង់លក់អស់ឡងម៉ោង9ម៉ោង10បានគាត់មកដល់អីវ៉ាន់ខ្លះក៏ផ្អូមអញ្ចឹងណាអញ្ចឹងយើងអត់ស្អិតទិញទេប្អែមអីត្រង់តែគាត់មកជិះមកដល់ផ្ទះយើងអញ្ចឹងវាទីឆៅហ៎អញ្ចឹងផ្អូមខ្លះអីខ្លះអញ្ចឹងទៅជិះមកលក់រាល់តែព្រឹកតែម៉ោង10អីបានមាននៅនៅម្ដងផ្ទះខ្ញុំព្រឹកឡើងមានតាលំអនំប៉ាំងព្រលឹមឡើងមកដល់ហើយនំបញ្ចុកនេះគេស្អាតដាក់ទឹកព្រឹកទឹកផ្អែមមកយើងគ្រប់ផងបងប្អូនមុនគេដាក់ពីសួរយើងដែរពុំមកនេះទៅហើយបងដាក់នៅខាងក្រោមនេះទៅលោឡើងមកខាងដល់មានទៀតក្នុងបាច់ខែនេះទីស្មាងស្មាងខ្ញុំទៅអត់មានអត់ព្រោះស្មាងខ្ញុំទៅប្រកបអញ្ញាខ្ញុំចុះប៉ុណ្ណេះមកម៉ាត់ខ្ញុំព្រោះគេញ៉ាំប៉ុណ្ណេះឆ្អែតខ្ញុំប៉ុណ្ណេះសម្លេងនេះដោយសារតែឥឡូវនេះម៉ោង9ព្រឹកហើយពីគេយើងធ្វើម្ហូបអានេះយើងគ្រាន់តែញ៉ាំត្រប់ពោះទេត្រឡប់ពួកខ្ញុំព្រឹកឡើងបើញ៉ាំឆ្អែតពេកខ្ជិល
đang rồi thông thông đắng ai tên đắng không nhầm tên cái này cả hai một chuyện cười nếu bờ ở miền này ở tây phải em đến bạn đặt tây phải mình đã được làm này nó bắt đầu bóng là cái cầm đồ cái đá cho cha cha ha cha cha lấy quả sẽ đại bọn không ai qua đâu bà dân lập nhà máy ở tập bàn thì bà nông bà cho lo cái đấy mà khoáng bay toàn មិនចប់ទៀនរៀបបងប្អូនកន្លែងថ្លៃហ្នឹងបានប្រហែលរស់ទៀននេះហ្នឹងនិយាយត្រង់បងប្អូននៅបាត់ដំបងលក់តម្លៃនំចប់ទៅចេះសំរុំមែនទេនំចប់ស្លោខ្លែនៅបាត់ដំបងក្នុងហាងមកចាំតែ4,000ទៅ5,000ហាងអីគេភ្នំភ្លើងកូរ៉េនោះមកស្ទើងហ៎បងនំចុកក៏ឆ្ងាញ់ផ្លែចាប់នៅក្បាលចាំតិចទៀតជប់គ្នាបងប្អូនញ៉ាំហើយសម្រាប់មកសន្ទុះបងធ្វើម្ហូបត្រីនេះបងប្អូនខ្ញុំជៀនវាស្អាតទៅអបរៈអីចឹងខ្ញុំធំមែនតើបងប្អូនត្រូវ3ណា7ខែហើយស្រស់ស្រស់រស់រស់ហើយត្រូវស្ពិនក៏សម្បូរដូចបងប្អូនឃើញអញ្ចឹងនៅផ្សារអញ្ចឹងត្រីអីក៏សម្បូរដែរក៏ប៉ុន្តែនៅក្នុងខែនេះវាអត់ស្ូវមានត្រីឆ្កែបងប្អូនមានតែត្រីចិញ្ចឹមតលែភាគច្រើនបើត្រីឆ្កែមានដូចព្រឹកមិញអញ្ចឹងគេបូមម្ដងអញ្ចឹងវាធំតែក្បាលតែខ្លួនទូលោះដូចហើយថ្ងៃទៀតបងប្អូននេះបងប្អូនឥឡូវនេះត្រីខ្ញុំឈៀនឆ្អិនហើយអញ្ចឹងខ្ញុំស្រង់វាចឹងសិនដើម្បីយើងឆាខ្ញីជាមួយនឹងសៀងដាក់ម្ហូបថ្ងៃនេះធម្មតាធម្មតាឲ្យបងប្អូនទៅតែម្ហូបកោកអត់មានទឹកអីគេណាមិនបងប្អូនទិញត្រី3ហ្នឹងណាដល់ពេលខ្ញុំទិញខ្ញីគេ3ខាំអាហារស្រាច់ហ្នឹងអ្នកស្គាល់គ្នាម្ដាយគាត់ខាងខ្លួនឯងលក់អញ្ចឹងណាគាត់ថាចេះហួបហើយត្រីតែ3សោះខ្ញីឡើង3ខាំដោយសារតែផ្ទះខ្ញុំចូលចិត្តតែបងប្អូនខ្ញីខ្ញីនេះគឺចូលចិត្តខ្លាំងហ្មងហើយញ៉ាំស្រស់ក៏បានដែរមិនបាច់ចាំបំពងឲ្យវាស្រួយខ្លាំងក៏ពួកខ្ញុំញ៉ាំបានដែរយើងចូលចិត្តបងប្អូនចូលចិត្តនេះដល់វគ្គឆាហ្នឹងដល់ម៉ោង11:00ល្មមបងប្អូនចូលខ្ញុំចេញទីសាលាហើយណាលីឌីយ៉ាចូលចិត្តឆា
សៀងជាមួយនឹងត្រីអីចង់ជៀនជូនអីចង់ចាប់តែឲ្យតែមានសៀងបងប្អូនអើយមកហូបឆ្អិនណាលីមកដល់ល្មមអូអានណាមកហូបនេះណាលីញ៉ាំទេញ៉ាំអត់ទេញ៉ាំណាលីឯងថាអត់ចូលចិត្តផងចូលចិត្តអត់អូតឡាអស់ហើយឆាសៀងអីឆាខ្ញីតាអូខ្ញីអូខ្ញីឈ្ងុយសៀងហ៎ចាអូដឹងក្លិនដែរចឹងបាច់ណាក៏មកអូននេះមកឯងណាលីដឹងក្លិនដល់អត់ចូលដែរចឹងហ្នឹងហើយដឹងថាមកហូបសៀងបណ្ដោយចាអើយសៀងអានេះទុកអើឲ្យពុកបងប្អូនត្រីមួយចឹងហ្នឹងណាខ្ញុំពីរទៅឲ្យតែណាគេមួយផងឲ្យតាអត់ទេដាក់ឲ្យតាឲ្យតែគេទៀតឲ្យណាគេទៀតមែលុកណាលីរាប់សមាជិកនៅក្នុងគ្រួសារឲ្យស្ដាប់ផងគ្រួសារនេះមានភ្លុបតែបើអត់មាននយមអូអត់មានលោកយមអូយបងប្អូនរួយរាល់ហើយមួយទៀតណាគេបងប្អូនខ្ញុំជៀនជួនព្រឹកនេះជៀនជួនមកមុខហើយនឹងបលាក់ស្លាប់មន់អាំងឲ្យកូនកូនខ្ញុំហើយបងប្អូនបានទស្សនាហើយនៅក្នុង Channel ស្រីមីខ្មែរ Cooking ដែលខ្ញុំបង្ហាញបងប្អូនពីរបៀបបលាក់ត្រីប្រាប្រៃផ្អែមកដល់ពេលឥឡូវនេះញ៉ាំសង្កេតមិញហើយនៅសក់3ដុំបងយកទៅធ្វើការខ្លះហើយនេះសាច់មាន់សាច់មាន់នឹងស្លាប់មាន់ប្រឡាក់អាំងស្លាប់មូនអានេះកន្លែងគល់ភ្លឺគល់ភ្លឺបងប្អូនភ្លឺមាន់ណាហើយខាងនេះសាច់គោពេលដែលយើងដើរផ្សារឃើញអ្នកលក់ក៏លក់អត់អស់ហ៎ដល់ពេលអញ្ចឹងហើយគាត់ហៅប្រហើយធូរថ្លៃបងប្អូនអញ្ចឹងយើងជាស្ត្រីមេផ្ទះយើងត្រូវតែទិញយកមកប្រឡាក់ទុកញ៉ាំញ៉ាំបាយកកឬក៏យើងធ្វើដំណើរទៅណាទីចិត្តទីឆ្ងាយចឹងដាក់អាំងទៅឆ្ងាញ់កោងៀតកោងៀតផ្ទះខ្ញុំខ្ញុំប្រឡាក់ហាតែមួយសពាប់មួយសពាប់ទេដល់លេខឃើញបាយនៅមានហើយចានេះយើងដាក់ហាទៅហាសម្បាច់ចាំឲ្យវារឹងទៅឲ្យស្ងួតខ្លាំងពេកទេមើលតមកសពាប់ប្រែវាតម្ដងពីរហើយអូខេហើយខ្ញុំយកដាក់ចូលទូទឹកកកហើយតតផ្សំគ្នាបែបនឹងបងប្អូននេះស្ងួតទៅយកទៅដាក់ទូហាព្រឹកមិញមកសតូទៀតហ្នឹងលីញ៉ាំស្លាប់មាន់ឬក៏ញ៉ាំអីញ៉ាំឆាសៀងមានឆាសៀងមានស្លាប់មាន់អាំងអញ្ចឹងរួចរាល់បងប្អូនហ្នឹងគេថាគេចង់សិតមាន់ហ្នឹងមានទូអំពូមេងយកត្រីអត់ឲ្យមានស្អាងទៅអ្នកត្រៃគំសោកទៅទៀតមកហូបនេះបងណាគេចូលចិត្តខ្លះអូចូលចិត្តដូចគ្នាចឹងលោកមីអើយតែឆាទីលឹកណាស់លោកមីអើយតបនៅដល់ហ្នឹងណាក់ណាក់ទឹកញ៉ាំឆ្ងាយអីផងទឹកញ៉ាំឆ្ងាយផងញ៉ាក់ឈាមទឹកញ៉ាំឆ្ងាយផងអត់ទេទឹកមន់ហ្នឹងអឺ
ចាំអាឆាសៀងសាច់ជ្រូកទុកឲ្យសាច់ជ្រូកក្នុងទូកកមានថាញ៉ាំយូរបងប្អូនឲ្យឆ្ងាញ់ណាទូកកមតាំងម៉ែយកមកចាប់ម៉ែបានជាអីវិញយ៉ាងណាអានបានដល់បានយកអមដឹកឆាដែរយើបានខ្ញុំខំអាចខ្ញុំឆ្ងាញ់ទៅបងប្អូននេះថ្មីថ្មីគាត់ឆ្ងាញ់ទៅពេលទៅវាគេអីបាទមកនេះមិនឆ្ងាញ់ដឹកអូនជួយសតារិតដល់ណាត់ជួយដល់ណានេះនេះនេះព្រោះធ្វើមកអូនឆ្ងាញ់នេះមិនទេដល់លេខថាគាត់អាចសួរទៀតណាគាត់អាចទៅទីសួរទៀតអូនទៅពុកហៅឲ្យមិនអញដែរមិនអីឯងផងអត់មិនបានឲ្យមិនមានឲ្យមកគឺមិនឲ្យទៅទេគឺបាយបាយច្រើនពីបាយចឹងគេឲ្យពុកខ្ញុំមកគាត់យកមកជៀនគាត់ដាក់ចែកពេញភូមិច្រើនដែរតែពុកទៅពុកជៀនផ្អែមណាគាត់ឧស្សាហ៍ផ្អែមណៃដល់ពីដើមមកផ្អែមដើមហូបគាត់ធ្វើវិញស្ករសពទៅដល់ហូបណាផ្អែមផងយកវិញញ៉ាំផ្អែមដែរញ៉ាំទៅញ៉ាំលីតែគាត់ញ៉ាំជាមួយណាលីដាក់ទៅស្អៀងទៅធ្វើឲ្យញ៉ាំជាមួយបានណាលីដែរមកយ៉ាងនេះសាននឹងបចប់ហើយទៅក្លៀនដល់លើកញ៉ាំបាយពេលព្រឹកឡើងអស់អស់ចាញ់ដល់ពុំទីហ្នឹងលើតរៀនពុកវិញត្រូវធ្វើម៉េចអ្ហ៎គឺមិនសួរអំខំម៉ាក់ទៅអត់ឡងអឺដាក់ញ៉ាំតែញ៉ាំហ្នឹងមិនចាំមុនហេតុអីថាចោលចោលចោលមកហូបមកមុខហ្នឹងចោលចាប់បាយណាយើងណាលីបើមានសៀងចឹងចូលបោះលងនេះដល់មកផ្ទះបានមួយឆ្នាំអស់ឡងដាក់មួយឆ្នាំក៏អស់ដែរអញ្ចឹងអាចបងឯងខំទឹកខែអញ្ចឹងដល់ដែរមកមកទៅទឹកមកដាក់ទៀងហ៎ចាទៅដាក់ទៀងដែរយកត្រីអស់ហ៎អត់ដូចតែដូចខ្ញុំអត់ចូលចិត្តសៀងទេបងប្អូនតែខ្ញុំចូលចិត្តខ្ញីម៉ែអត់ចូលចិត្តសៀងតែចូលចិត្តខ្ញីខុសគ្នាអត់ខ្ញីតែដាក់សៀងស្អាតដឹងតែកូនចូលចិត្តយកទឹកមកទៀតទេយកអើអូយ៉ាងណាហ្នឹងតែលឿនមានមួយថែមបាយញឹក
អានោះមានសៀងឥឡូវមកនឹងសៀងយកសៀងហ្នឹងចាំយកទាំងពីរខ្ញុំមិនក្រាប់អាចារ្យមិនទៅចាំไอ้ตัวหึอันนี้บ่อ่อนจังบ่คายลีล้างสาดตะญันตามไปต้องไผ่วินจ้ะนี่ตนให้บ้านนะญันตามไปญันตามจังแล้วก็เป๊ะอันนั้นไปแต่เรียนบักติ๋งนมมั้ยจังเฮ็ดจังแอดมุ่นรถตึกงามจังนี่ยายยังเอาล่ะเจ้าคงสู้เจ้าបងអូនដឹងហើយអឺណាលីថែមបាយច្រើនជាងខ្ញុំតែដាក់ជើងទៀតទៅដល់ទៀតហើយចាយកទឹកក្នុងទូសល់ម្ដងនេះណាលីយកច្រកទឹកទៅលើទឹកព្រឹករបស់ហុកអស់បាទចាំចាំចាំកូនអ្នកច្រកមកទឹកទៅអញ្ចឹងបងប្អូនទាំងអស់គ្នាវីដេអូថ្ងៃនេះសូមបញ្ចប់តែត្រឹមនឹងអរគុណជម្រាបលាបាយបាយ